ហុងគ្រីសមាជិកមួយរបស់ NATO ចេញក្រឹតហាមឃាត់ការផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនកាលការឈ្លានពានដោយយោធារបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនប្រទេសលោកខាងលិចជាច្រើនបានដាក់ទណ្ឌកម្មយ៉ាងដំណំទៅលើប្រទេសរុស្ស៊ីហើយនៅពេលថ្មីៗនេះផងដែរសហរដ្ឋអាមេរិកប្រទេសជប៉ុនក៏ដូចជាសហភាពអឺរ៉ុបនិងប្រទេសលោកខាងលិចជាច្រើន បានព្រឹក្សាក្នុងការបិទការនាំចូលប្រេងរបស់ប្រទេសរុស្ស៊ីហើយប្រទេសរុស្ស៊ីក៏បានប្រតិកម្មនិងព្រមានដល់ប្រទេសលោកខាងលិចវិញថាប្រសិនបើប្រទេសលោកខាងលិចបិទការនាំចិញ្ចែងរបស់ប្រទេសរុស្ស៊ីនោះប្រទេសរុស្ស៊ីនឹងព្រមានថានឹងបិទការនាំចិញ្ចែងអូស្មានរបស់ប្រទេសខ្លួនទៅការប្រទេសលោកខាងលិចផងដែរនៅពេលនេះគឺមានអត្តបទព័ត៌មានថ្មីទៀតហើយទាក់ទងជាមួយនឹងសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែន គឺប្រទេសហុងគ្រីសមាជិកមួយរបស់ NATO ចេញក្រឹតហាមឃាត់ការផ្គត់ផ្គង់អាវុធដល់ប្រទេសអ៊ុយក្រែនប្រទេសហុងគ្រីនាយករដ្ឋមន្ត្រីហុងគ្រីលោក Victor Orbán បានចុះហត្ថលេខាលើក្រឹតហាមឃាត់ការផ្គត់ផ្គង់អាវុធដល់ប្រទេសអ៊ុយក្រែនដោយពន្យល់ពីការសម្ ريط ចិត្តនេះថាជាតម្រូវការដើម្បីការពាសន្តិសុខរបស់ប្រទេសខ្លួនកុំឲ្យចូលទៅក្នុងសង្គ្រាមនៅក្នុងសេចក្តីថ្លែងការណ៍មួយ ដែលត្រូវបានផ្សព្វផ្សាយនៅលើសង្គម Facebook កាលពីថ្ងៃច័ន្ទទី7ខែមីនាឆ្នាំ2022លោកនាយករដ្ឋមន្ត្រីបាននិយាយថាក្រឹតនេះត្រូវបានចេញផ្សាយបន្ទាប់ពីការវិយដំណ័យអំពីស្ថានភាពក្នុងប្រទេសអ៊ុយក្រែនលោកអូបានបាននិយាយបន្តថានៅពេលដែលសកម្មភាពយោធាកាន់តែខិតទៅជិតព្រំដែនហុងគ្រីដូច្នេះយើងត្រូវតែសម្រេចចិត្តហាមឃាត់ការផ្គត់ផ្គង់អាវុធ លោកអូបានបាននិយាយបន្តបន្ថែមទៀតថាក្រឹតហាមខត់នេះបញ្ជាក់យ៉ាងច្បាស់ថាអាវុធมันអាចដឹកចញ្ជូនពីទឹកដីហុងគ្រីទៅទឹកដីអ៊ុយក្រែនបាននោះទេការប្រកាសនេះធ្វើឡើងបន្ទាប់ពីការថ្លែងកាលពីថ្ងៃអាទិត្យរបស់រដ្ឋមន្ត្រីកាយបរទេសប្រទេសហុងគ្រីលោក피터ស៊ីចាតូបាននិយាយថាគោលដៅសំខាន់បំផុតរបស់រដ្ឋថាភិបាលហុងគ្រីគឺការពៀរប្រទេសហុងគ្រីមិនអោយធ្លាក់ចូលទៅក្នុងសង្គ្រាមនោះទេ លោករដ្ឋមន្ត្រីការបរទេសបានបញ្ជាក់បន្ថែមទៀតថាយើងនឹងមិនបញ្ជូនទាំងទីហានឬអាវុធណាមួយទៅកាន់ប្រទេសអ៊ុយក្រែនទេហើយក៏មិនអនុញ្ញាតឲ្យមានការផ្ទேអាវុធប្រឡាយលោកនៅក្នុងទឹកដីរបស់យើងដែរហុងគ្រីមិនដូចសមាជិកលោកខាងលិចជាច្បាស់ទៀតនោះទេបានថ្កោលទោសទៅលើរុស្ស៊ីត្រឹមតែ2ថ្ងៃបន្ទាប់ពីការវាយលុកคณะដែលជំនភារខ្លួនអ៊ុយក្រែនរាប់ម៉ឺននាក់កំពុងភៀសខ្លួនពីចំនួនទៅកាន់ប្រទេសហុងគ្រី លោកអូបានបានសន្យាថានឹងគ្រប់ត្រលអ្នកគ្រប់គ្នាដែលភាខ្លួនចេញពីអ៊ុយក្រែនចូលមកក្នុងទឹកដីហុងគ្រី